នៅដើមឆ្នាំ2025បងប្អូនមានរបស់លេងថ្មីដែលខាងខ្ញុំចង់ណែនាំទៅប្រាប់បងប្អូនអរគ្នាដោយរបស់លេងថ្មីនេះគេហៅថាប្រភេទជា gaming lock របស់ប្រភេទ Lenovo ដែលទៅតែចេញមកថ្មីថ្មីក្តៅក្តៅហ្មងបងប្អូន នេះបងប្អូនដោយប្រភេទ design របស់វាគឺជាលក្ខណៈ LED ហើយមាន logo LOQ នៅតាមនេះដោយខាងក្រៅរបស់វានេះគឺក្រោយខាងរបស់វានេះគឺមើលទៅស្អាតមែនតើបងប្អូនវាសាមញ្ញវាមើលទៅរបៀបមាន5តែ5បាន10តែជាពិសេសអ្វីដែលសំខាន់ហ្នឹងវា combine នេះគេថា analyze ទៅលើការងារផ្សេងៗមានដូចជា graphic គូប្លង់កាត់តវីដេអូហើយជាមួយនឹងការងារផ្សេងៗទៀតដែលគេហៅថាប្រើធ្វើឲ្យ smooth ការងារបងប្អូនដើរកាន់តែលឿនបងប្អូនហើយជាឆ្ងល់ណាស់តើអត់តែហេតុអីបានជាខ្ញុំនិយាយថាការងារទាំងអស់ហ្នឹងវា analyze ជាមួយនឹងប្រភេទម៉ាស៊ីននេះហើយដើរគេហៅថាងាយស្រួលក្នុងការប្រើប្រាស់មកមកជួបជាមួយនឹងអ្នកតេស្តផ្ទាល់តែម្ដងដែលគាត់កំពុងតែតេស្តហ្នឹងហ្មងអារម្មណ៍របស់គាត់យ៉ាងម៉េចដែរបងមិនដែរ សួរហ្នឹងហើយសម្រាប់ម៉ាស៊ីនមួយនេះហើយពេលខ្ញុំតេស្តហើយគឺមានអារម្មណ៍ថាវាស្រួលប្រើវាត្រជាក់ស្បែកពេលយើងធ្វើការងារអីមួយហើយមុនហ្នឹងក៏ខ្ញុំបានតេស្តនៅក្នុងកម្មវិធី design ដែរគឺការងាររបស់វាគឺល្អប្រើមែនតើសម្រាប់ទេជនមួយណាដែលថាចាប់អារម្មណ៍លើ model មួយនេះអាចមកមើលនៅ PTC យើងបាន អញ្ចឹងដូចដែលខាងគាត់បាននិយាយមកប្រាប់ពួកយើងអញ្ចឹងគឺការងារនេះស័ក្តិសមជាមួយនឹងអ្នកដែលគាត់គូប្លង់កាត់តវីដេអូហើយជាមួយនឹងការងារ graphic ធំៗជាច្រើនអញ្ចឹងបងប្អូនបើសិនជាបងប្អូនចង់មកតេស្តផ្ទាល់ក៏បានអីក៏បានដែរដូចជាពាក្យដែលគេនិយាយថាឮគេនិយាយ100ដងមិនស្មើនឹងយើងបានមកតេស្តម្ដងទេបងប្អូនអញ្ចឹងបងប្អូនអាចអញ្ជើញមកផ្ទាល់ទៅលើ PTC មនីវងក៏បានទៅយ៉ាងក៏បានខាងយើងនឹងមានការធ្វើតែ demo ជូនបងបង ចុងក្រោយបងប្អូនបើសិនជាបងប្អូនណាគាត់មានថវិកាគ្រប់គ្រាន់ហើយអាចមកទិញផ្ទាល់ជាមួយនឹងខាងយើងបានតែបើសិនជាបងបងនៅខ្វះថវិកាឬក៏ហៅថាស្កតខ្វះ budget បងប្អូនអាចអញ្ជើញមកខាង PTC ផ្ទាល់ដើម្បីធ្វើការសួរព័ត៌មានឬក៏សុំការណែនាំពីខាងថ្នាក់ងារខាងគាត់នឹងមានការណែនាំទៅខាង EON ដើម្បីបងប្អូនបងរំលោះតិចតិចតែបងប្អូននឹងដល់នៅគោលដៅបងប្អូន Download PTC Store App ឥឡូវនេះដើម្បីទទួលបាន promotion ជាច្រើនមាន PTC Store App ដូចមានហាងលក់កុំព្យូទ័រនៅក្នុងដៃ។